សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះយើងមកមើលលំហាត់មួយទៀតគឺលំហាត់ប្របាបដែលចេញប្រឡងឆ្នាំ2023ថ្នាក់វិទ្យាសាស្ត្រពិតអ្នកលោកបន្ទាត់ម្នាក់គាត់មានបន្ទាត់ជាប់សំប៉ែតចំនួន25ដែលក្នុងនោះមានបន្ទាត់3ដែលឆែកចុងបាទគេយកបន្ទាត់1ក្នុងចំណោម25ដោយចៃដន្យទី1រោគប្របាបព្រឹត្តិការអាដែលចាប់បានមិនឆែកចុងសំណួរទាំង3គឺមិនតាក់ទងគ្នាទេជាងយើងធ្វើផ្សេងផ្សេងគ្នាមកឥឡូវយើងចូលដល់ទី1មុនបាទជាក់ស្ដែងបាទទី1យើងមើលយើងស្រង់បំរាបគេសិនបន្ទាត់ដែលល្អនោះគឺមាន25ហើយគេយក1អញ្ចឹងចំនួនករណីអាចគឺស្មើនឹង25ករណីហ្នឹងមួយទៀតគឺចំនួនករណីស្របចំនួនហ្នឹងអញ្ចឹងបើយើងខូច3ហើយវានៅសល់22ហើយខូច3ហើយបាទខូចឆែកចុងមិនខូចទេអញ្ចឹងល្អមានតែ22អញ្ចឹង22យក1ដែរមកស្មើ22ករណីគេបានពេលនៃអាហ្នឹងស្មើនឹង NA ឬ NS ស្មើ22លើ25យើងចែកទៅឃើញ 0.88 បាទវាឬក៏ស្មើ 83% បាទដូច្នេះប្របាបដែលយើងសង្ឃឹមថាបាក់ធ្វើតាមវិធីនេះមានសង្ឃឹមនឹងគឺ 83%សំណួរទី2នេះគឺជាសំណួរដែលសួរផ្សេងក្រៅពីសំណួរទី1ចឹងគេថាគេចង់យករបន្ទាត់ល្អបន្ទាត់ល្អយើងមាន22ហើយបន្ទាត់ឆែកគឺមាន3ចឹងមកគេថាបើគាត់ចង់បាន7ជាបន្ទាត់ល្អលុត្រាតែគាត់ត្រូវទិញប្រមាណយ៉ាងតិចចឹងហ្នឹងគឺត្រូវទិញ10ទៀតមកយ៉ាងតិច10ទៀតពួក10យើងបែងចែកជា2ប៉ាក់គឺល្អ7ហើយឆែក3មកបាទដោយសារយើងយ៉ាងតិច10ហ្នឹងមកន័យថាវាដោយសារយើងចង់បានល្អ7ហ៎ដូចនេះគឺចម្លើយយើងឆ្លើយមកប៉ុណ្ណឹងឯងអស់ហើយបាទបើគេចង់បានល្អ8វាឡើង11ចឹងណាបាទតាមនឹងអូខេសំណួរទី3សំណួរទី3នេះគឺវាជាសំណួរផ្សេងលើកនេះគេចាប់2ម្ដងក្នុង25យក2ចឹងករណីអាចគឺ25យក2ចឹង25ហ្វាក់ទ័រយ៉ាលើ25ដាក់2ហ្វាក់ទ័រយ៉ា2ហ្វាក់ទ័រយ៉ានេះយើងដល់ឃើញ23ហ្វាក់ទ័រយ៉ា2ហ្វាក់ទ័រយ៉ាយើងគុណ25គុណ24គុណ23ហ្វាក់ទ័រយ៉ាលលើ23ហ្វាក់ទ័រយ៉ា2ហ្វាក់ទ័រយ៉ាគឺស្មើ2តែម្ដងយើងសម្រួល23ហ្វាក់ចោល2សម្រួលនឹង24បាន12ចុះស្មើ25គុណនឹង12ស្មើ300ករណីចឹងចំនួនករណីស្របនៃសម្រួលទីនេះគឺ22យក2ព្រោះនេះគេរើសរក2ខុសពីសម្រួលទី1ដូចគ្នាសម្រួលទីទី1គេរក1នេះចំនួនទី2យក2អញ្ចឹងនេះឆ្លើយតាមហ្នឹងអត់22ហ្វាក់ទ័រយ៉ាលើ20ហ្វាក់2ហ្វាក់អញ្ចឹងគុណត្រឹម20បានហើយព្រោះ20ហ្វាក់ទុកសម្រួលទៅ
ទៅយ៉ាងពីសម្រួល22បាន11ជាងវាបាន11គុណនឹង21ស្មើនឹង231កាត់នឹងគេបានចម្លើយទៅនឹងគេបានមកចម្លើយទៅចម្លើយរួមស្មើនឹងមក2 NB NS ស្មើនឹង231លើ300យើងសម្រួលនឹង3បានណាពួកលើចែកទាំង3ដាច់បាន77ក្រោមចែក3 100ជាងវាស្មើ 77% ដូច្នេះពេលនេះ B គឺស្មើនឹង 77% ប៉ុណ្ណឹងឯងខ្លីទៅសំណួរនេះអរគុណច្រើនសូមជួយ like វីដេអូនេះផងហើយ comment រាល់ចំណោលផ្សេងៗហើយបើពេញចិត្តការចែកម្លែកអាច subscribe បានអរគុណ bye bye